អ្នកកំកាថ្ងៃនេះគឺជាថ្ងៃមង្គលការរបស់កូនមិនក៏កូនយំខ្លាំងម្ល៉េះបានណាជប់យំទៅនេះទេនេះទេតាកាត់ថាឲ្យជប់យំកំកាមិនឃើញទេគឺនៅពេញទេទុកមុខទុកមុខឲ្យបងខ្លាំងផងណាតែលោកបងសម្បត្តិហើយជាសម្បត្តិជាខ្លាំងហើយតែមិនខំខ្ញុំឲ្យរៀបការអញ្ចឹងមែនណាប៉ានេះសប្បាយចិត្តព្រោះតាប៉ាចង់ឲ្យឯងនេះវាល្អអ្នកការអូនយំសោកស្ដាយពីស្អីទេអាអ្នកនឹងវាគ្មានស្អីនោះទេបងសម្បត្តិទោះបីបងយកខ្លួនតាំងខ្ញុំបានពិតមែនតែបងគ្មានថ្ងៃយកចិត្តខ្ញុំបាននោះទេថ្ងៃនេះបងយកមិនបានតែមិនប្រកាសថាថ្ងៃក្រោយបងយកមិនបានឯណាព្រោះអូនជារបស់បងហើយនេះការអូនហេការអ្នកឯងទៅទៅណាអស់ហាប់នេះឯងនៅមានមុខមកចូលរួមកម្មវិធីមង្គលការកូនស្រីយើងទៀតអូឯងនេះវាពិតជាថ្លើមធំពេកហើយអូនអូនវាចេញទៅដល់ប្រោมันចាំបាញ់មកអូនយើងទេយើងអាចចេញទៅដោយខ្លួនឯងបានយើងមកនេះយើងគ្រាន់តែចង់ជួយប៉ុននីកាច្បាយខ្ញុំមកនេះខ្ញុំមិនមានអំណរក្រោះនោះទេខ្ញុំគ្រាន់តែចង់ជួយប៉ុននីកានិងលោកប្រុសសម្បត្តិតែប៉ុណ្ណោះមកសង្ហាបានបើឯងចង់ជួយពូកូនស្រីយើងណាបានតើបងជួយប៉ុនអូនទេស្រឡាញ់គ្នាឲ្យច្រើនច្រើនណាបងអូនក្តីសុខបងក៏មានក្តីសុខដូចគ្នាអូស្នេហ៍បានណាមកតែតាមចាននោះទេប្រពន្ធយើងនិយាយមើលថែបានណាស្អាតចេញទៅបាត់ច្បាយបងទៅហើយណាតែបើថ្ងៃក្រោយគេធ្វើបងកូនកាកូនកាកូនកាអូស្នេហ៍នេះកាអូនមកធ្វើអីថ្ងៃនេះគឺជាថ្ងៃមង្គលរបស់អូនណាអាសង្ហាកូនកាយើអាសង្ហាឯនេះពិតជាខ្លាំងធំខ្លាំងណាស់នេះឯងចង់មកបង្រួមកូនស្រីយើងមែនទេថ្ងៃនេះនិយាយកាមកណាទេខ្ញុំមិនទៅទេមិនទៅអញ្ចឹងហ៎កូនសម្បត្តិចាប់កូនកាមកឲ្យបានអាលុយឯងចុះទៅចាប់អាសង្ហាបាត់ច្បាយនិយាយកាមកណាខ្ញុំទៅទៅទេអាសង្ហាអាសង្ហាពេកបបៃនឹងចូលមកខ្ញុំមិនស្នាប់ខ្លួនកូនកូនកូនកាអូនណាមែនណាអូនកាកូនធ្វើអញ្ចឹងអីណាអូនកាអូនកូនធ្វើអញ្ចឹងអីណាខ្ញុំចាំអ្នកទាំងអស់នឹងចង់បើជិននេះខ្ញុំមកបើមកសង្ហាទេខ្ញុំសុខចិត្តស្លាប់អូនកាកាអូនកាកាមកសង្ហាអូនចង់ប្រាប់បងធ្វើអូនស្លាញ់តែបងម្នាក់កូនអង្ការអង្ការអង្ការបងស្លាប់ហើយបងរត់ណាក៏គ្មានអ្នកឲ្យដូចគ្នាបងដែរក៏ហើយនឹងអូនគេមិនឲ្យបាយអាសង្ហាអង្ការកាអាសង្ហាលោកពូហឺខ្ញុំមិនដឹងរឿងអីនោះទេកូនកាកូនសម្បត្តិនេះវាជាកំហុសរបស់ប៉ាប៉ាគិតតែពីសេចក្តីសុខខ្លួនឯងប៉ាមិនដែលខ្វល់ពីកូនទេកូនកាឲ្យប៉ាសុំទោសប៉ាខុសឲ្យកូនលោកប៉ាខ្ញុំក៏ខុសដែរខ្ញុំដឹងហើយថានីការមិនបានស្រេចខ្ញុំតែខ្ញុំនៅតែធ្វើបែបនេះទៀតតែលទ្ធផលចុងក្រោយក៏ទៅជាបែបនេះកូនកា